បានន <there> <Par> េះពីហើយទីតាំងគាត់ឆ្នាំវៀតណាមលោកកៅចំរើនហៅព្រីងមាននាមសម្ងាត់ M99 នៅខណ្ឌ7មករាជាច្រើនកន្លែងបើកយ៉ាងរំភើយភាពល្អអត់ខ្ចោះរបស់ Maydimech Maydimech ធម្មជាតិពិតសម្រាប់ តាំងប្រមូលនឹងកាត់ឆ្នោតវៀតណាមខុសច្បាប់ដល់ធំស្ថិតក្នុងផ្ទះលវែងផ្លូវដឹងហែមលេខ139ខាងតំបូងស្តូបអូរឫស្សីសង្កាត់អូរឫស្សី3ខណ្ឌ7មករារាជធានីភ្នំពេញត្រូវបានប្រជាពលរដ្ឋស្គាល់ថាជារបស់លោកកៅចំរើនហៅព្រិញដែលមាននាមសម្ងាត់អឹម99នេះជាទីតាំងមួយក្នុងចំណោមទីតាំងប្រហែល100កន្លែងក្នុងកូនកញ្ច្រែងរាប់រយទៀតប្រភពពីសមាគមជោនិវត្តន៍ម្នាក់បានឲ្យដឹងថានៅតាម ទីតាំងកាត់ឆ្នោតវៀតណាមខុសច្បាប់ទូតទាំងរាជធានីភ្នំពេញជាពិសេសនៅតាមតំបន់ប្រជុំជួនឬផ្សារជាដើមដែលគេដាក់ហាសនียม អឹម99គឺជារបស់លោកកៅចម្រើនហៅព្រិញដែលល្បីថាជាមន្ត្រីផងម្នាក់នេះមានអំណាចណាស់ពុំមាននរណាហ៊ានបង្រក្រាបនោះទេអ្នកកត់ឆ្នោតនានាឬកូនកញ្ច្រែងឬអ្នកកត់ស៊ីប្រាក់ខែក្រន់តែប្រាប់ថាកូនចៅមេព្រិញអឹម99សមត្ថកិច្ចនឹងដើរចាញ់ភ្លៀមហើយអ្វីដែលសំខាន់ទៀតនោះកន្លងមកគេសង្កេតឃើញថាប័ណ្ណលម្ើសចៅរកម្មកើតមាននៅក្នុងមូលដ្ឋានខណ្ឌ7មករាដោយជាចៅ ចៅលួចចៅផ្លន់កោះផ្ទះយកទ្រព្យសម្បត្តិ របស់បងប្អូនពជាពរដ្ឋជាដើមគឺអាចកើតចេញពីលបែងស៊ីសងទាំងនោះឯងពាក់ព័ន្ធនឹងករណីនេះដែរពជាពរដ្ឋបានសំណុំពដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ជាពិសេសលោកអភិបាលនៃគណៈអភិបាលខណ្ឌ7មករានិងលោកអធិការនគរបាលខណ្ឌមេត្តាចុះពិនិត្យនិងបង្ក្រាបទីតាំងដែលបង្កើតបង្កប់នៅលបែងនេះផងដើម្បីឲ្យស្របតាមគោលនយោបាយភូមិឃុំមានសវត្ថិភាពទាំង9ចំណុចរបស់ រដ្ឋាភិបាលដែលបានដាក់ចេញសូមរំលឹកដែលថាលោកខុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញធ្លាប់បានប្រជុំឲ្យអាញាធរនិងសមាជិកទាំង14ខណ្ឌត្រូវបង្ក្រាបឲ្យអស់រន្ធលបែងស៊ីសងគ្រប់ប្រភេទក្នុងទឹកដីរបស់ខ្លួនកន្លងមកមានទីតាំងមួយចំនួនដែលបង្កប់លបែងស៊ីសងក្នុងមូលដ្ឋានខណ្ឌ7មករាគេសង្កេតឃើញអាញាធរពាក់ព័ន្ធតែចោះបង្ក្រាបប៉ុន្តែផ្ទុយទៅវិញនៅ មានទីតាំងបើកលួចលាក់លបែងស៊ីសងខុសច្បាប់មួយចំនួនទៀតក្នុងមូលដ្ឋានខណ្ឌ7មករាជាក់ស្ដែងទីតាំងកាត់ຊ្នោតវៀតណាមលោកកៅចំរើនហើយព្រីងនៅខណ្ឌ7មករាជាច្រើនកន្លែងបើករកស៊ីយ៉ាងកាក់កោបមិនទាន់ឃើញមានការបង្ក្រាបនោះទេជំនួញព័ត៌មាននេះដែរ TNM มันអាចសុំការបំភ្លឺពីលោកកៅចំរើនហើយព្រីងបានឡើយខ្ញុំបាទកៅរដ្ឋាពីទូរទស្សន៍អនឡាញ TNM OS3 right, World Cambodia keep a look